ប្តីថាអីមានអាយុប៉ុណ្ណេះហើយមានប្តីកន្លោះណាគេមកយកយើងគេថាខ្ញុំសាច់បិទភ័ក្រខ្ញុំមួយណាគាត់និយាយប្រាប់ថាចែគាត់ថានៅម្នាក់ឯងវ័យប៉ុណ្ណេះហើយសួរដល់យកប្តីថាអីមានអាយុប៉ុណ្ណេះហើយមានប្តីកន្លោះណាគេមកយកយើងគេថាគេស្រឡាញ់យើងគេស្រឡាញ់ទ្រព្យយើងទេអឺណាហើយដល់ពេលហើយមួយទៀតហើយបើយកអ្នកគេមានស្អីមានពោះម៉ាយចាំកូនគេ យកប្តីចាស់មានតែពោះម៉ាយបើអញ្ចឹងមានចាំកូនគេអាចចឹងដែរហ្នឹងបាត់ទេនៅម្នាក់ឯងទៅបើគួរគិតរឿងអញ្ចឹងហ៎ហើយខ្ញុំដល់អស់គាត់ចឹងបាញ់យកប្តីទេយកប្តីកន្លោះខ្លះគេស៊ីទ្រពយកប្តីចាស់ខ្លះអញ្ចឹងកូនគេអញ្ចឹងបាត់យកទេនៅម្នាក់ឯងយ៉ាងឡូវទៅបើគួរគិតអញ្ចឹងហ៎ទៅចៃនឹងអញ្ចឹងហ្នឹងគេមានកូនជួយចាំកូនគេខ្លះទៅ Salam.